សូមលើកកម្ពស់ការប្រុងប្រយ័ត្នចំពោះមេរោគ COVID-19 ប្រភេទថ្មី B16-17 មកទល់ពេលនេះមេរោគ COVID-19 ប្រភេទថ្មី B16-17 ដែលកំពុងតែឆ្លងខ្លាំងនិងសម្លាប់មនុស្សយ៉ាងរង្គាលនៅឥណ្ឌាបានរីករាលដាលមកដល់ប្រទេសផ្សេងៗដោយរួមទាំងប៉ាគីស្ថាននេប៉ាល់បង់ក្លាដេសជាដើមហើយថ្មីៗនេះសេចក្តីរាយការណ៍ថាក៏បានមកដល់ប្រទេសថៃផងដែរដូច្នេះសូមប្រុងប្រយ័ត្នឲ្យមែនទែន។តាមសេចក្តីរាយការណ៍ព័ត៌មាន Channel New Asia បានដឹងថាមេរោគ COVID-19 បំលែងខ្លួន B16-17 បានមកដល់ប្រទេសថៃហើយតាមរយៈស្ត្រីមានផ្ទៃពោះជនជាតិថៃមួយរូបដែលបានធ្វើដំណើរមកពីប្រទេសប៉ាគីស្ថានជាមួយនឹងកូនប្រុស3រូបរបស់គាត់។ប្រពន្ធដដែលបានរាយការណ៍ថាជនដំបូងដែលផ្ទុកមេរោគបំលែងខ្លួនB16-17 នៅប្រទេសថៃនេះគឺមកពីប្រទេសប៉ាគីស្ថានជាមួយនឹងកូនប្រុសរបស់នាងកាលពីចុងខែមុនប្រពន្ធដដែលបានអង្កថាស្ត្រីរូបនោះមានអាយុ42ឆ្នាំហើយមានផ្ទៃពោះ25សប្តាហ៍រូបគាត់នឹងកូនកូនបានមកដល់ប្រទេសថៃនៅថ្ងៃទី24ខែមេសាដោយឆ្លងកាត់ឌូបៃមកទល់ពេលនេះប្រទេសថៃកំពុងតែផ្ទុះការរីករាលដាលនៃមេរោគ COVID-19 ច្រើនគួរឲ្យព្រួយបារម្ភផងដែរប៉ុន្តែការរកឃើញវត្តមានមេរោគមកពីឥណ្ឌានេះគឺជារឿងថ្មីដែលថៃកំពុងតែយកចិត្តទុកដាក់ដូច្នេះកម្ពុជាក៏គួរតែពង្រឹងនិងពង្រីកវិសាលភាពនៃការបង្ការនិងការពារមេរោគដ៏កាចសាហាវនេះផងដែរមកទល់ពេលនេះក្រៅពីប្រទេសឥណ្ឌាអញ្ញាធិបតេយ្យថៃក៏បានចេញបំរាមហាមឃាត់អ្នកដំណើរដែលជាជនបរទេសមកពីប្រទេសប៉ាគីស្ថានបង់ក្លាដេសនិងនេប៉ាល់ផងដែរនៅប្រទេសថៃការអនុវត្តបំរាមនេះគឺចាប់ពីថ្ងៃទី10ខែឧសភាតទៅប៉ុន្តែសម្រាប់កម្ពុជាគឺនៅមិនទាន់មានបំរាមផ្សេងក្រៅពីអ្នកដំណើរមកពីប្រទេសឥណ្ឌាប៉ុណ្ណោះខណៈដែលពេលនេះអត្រាឆ្លងរាលដាលនៃមេរោគ COVID-19 នៅក្នុងប្រទេសគឺកំពុងតែក្តៅកគុកនៅឡើយទោះបីជាពេលនេះអញ្ញាធិបតេយ្យនៅតែមានសេចក្តីក្លាហានថាកំពុងតែស្ថិតនៅក្នុងការគ្រប់គ្រងហើយបានសម្រេចបើកប្រទេសភៀសចរន្តឡើងវិញក្រោយពេលដែលបិទគប់រាជធានីនិងទីក្រុងតាខ្មៅនៃខេត្តកណ្ដាលលើកលែងតែតំបន់ក្រហមនិងលឿងទុំមួយចំនួនតូចប៉ុណ្ណោះការប្រុងប្រយ័ត្នគឺត្រូវតែចូលរួមទាំងអស់គ្នាមិនមែនខំតែអាជ្ញាធរពេទ្យតែយើងទាំងអស់គ្នាជាប្រជាពលរដ្ឋបន្តធ្វើប្រហែសខ្វះការប្រុងប្រយ័ត្ននោះទេដោយដែលយើងដឹងហើយថាមេរោគនេះឆ្លងសាហាវងាយស្រួលបំផុតដូច្នេះសូមរស់នៅស្អាតមានអនាម័យកុំចេះតែហ៊ានជួបជុំគ្នាសរុបមកវិញសូមលើកកម្ពស់វិធានបង្ការនិងការពារតាមគោលការណ៍3កុំ3ការពារពីព្រោះនៅពេលនេះក្រៅពីវ៉ាសាំងវិធានទាំងពីរជាគោលការណ៍គ្រឹះដែលត្រូវតែអនុវត្តដោយខណ្ឌមិនបាននៅក្នុងគន្លងនៃជីវភាពបច្ចុប្បន្នរបស់យើងម្នាក់ខ្ញុំបាទឆាក់ឡាំង OVA ខ្មែរសំលេងនៃសេចក្តីពិត